គឺសេចក្តីលំបាកធ្វើឲ្យមនុស្សយើងរឹងប៉ឹងមមួនខ្លាំងឡើង ធ្វើឲ្យមនុស្សយើងពូកែគិត និងធ្វើឲ្យបានជាអ្នកធំទៀតផង ប្រៀបដូចដែកដែលគេដុតឲ្យរឹងដូច្នោះឯង។ ការលំបាកប្រដៅឲ្យមនុស្សយើងពូកែក្នុងការជួយខ្លួនឯង ព្រោះត្រូវតស៊ូក្រាញននាលដើម្បីយកឈ្នះសេចក្តីលំបាកនោះ។ មានមនុស្សមិនតិចអ្នកដែរទេ ដែលគេបានល្អមកអំពីសេចក្តីលំបាក ដោយកាន់គំនិតថាលំបាកមុនស្រណុកក្រោយ ពោលគឺមានការអត់ធន់ជាយាមនៅក្នុងរវាងនៃសេចក្តីទុក្ខលំបាក និងភាពស្រណុកសុខសប្បាយថ្លៃថ្នូររុងរឿង។ ផ្ទុយមកវិញ ក៏មិនតិចអ្នកដែរដែលជាមនុស្សស្គាល់តែសបាយតាំងពីកើតមក មិនដែលស្គាល់ មិនដែលជួបនៅសេចក្តីលំបាកឡើយ លុះដល់មានហេតុនាំឲ្យក្តីលំបាកកើតឡើង ក៏ស្ទើរតែជួយខ្លួនឯងមិនរួច ធ្វើអ្វីក៏មិនកើត ចាប់អ្វីក៏មិនជាប់ ការងារធ្ងន់ស្រាលមិនចេះធ្វើទាំងអស់ តម្រាំតែបានរស់ស្ទើរតែស្លាប់ទៅហើយ។ មានខ្លះទ្រាំនឹងលំបាកមិនបាន ក៏ត្រូវបាត់បង់ជីវិតទៅ។ ដូច្នេះកូនកុំទៅខ្លាចសេចក្តីលំបាកធ្វើអី ត្រូវចាំទុកថាសេចក្តីលំបាកជាគ្រូបង្វឹក។ កូនត្រូវលត់ដំខ្លួនជាមួយនឹងសេចក្តីលំបាកដោយសេចក្តីអត់ធន់ ត្រូវយកផលកម្រៃអំពីសេចក្តីលំបាក ចម្រើនគុណធម៌ក្នុងចិត្ត និងយកសេចក្តីលំបាកជាមេរៀនដែលកូនត្រូវតែសិក្សាថា អាត្មាអញមិនវិលត្រឡប់ទៅរកសេចក្តីលំបាកទៀតឡើយ។ ភ្លើងឆេះព្រៃ ភ្លើងឆេះខ្ទេចព្រៃអ្វីទៀតអាណែក តែធ្វើឲ្យដែករឹងរិតតែរឹង ទុកដុតមនុស្សខ្សោយឲ្យប្រាស់ទីពឹង តែបែមនុស្សរឹងត្រាស់ដឹងសច្ចៈ។ មិនមានអ្វីសល្អជាងគុណធម៌ ខន្តីបវរតស៊ូឥតអៈ ទឹកតែមួយផ្តិលត្រឹមសើមប្រឡាក់ ជាយាមដងចាក់ដាក់ពេញអាងធំ។ វីរោប្រែថាអ្នកខ្លាអង្អាច ទុកខ្លាំងមិនខ្លាចព្រោះអាចផ្សំផ្គុំ ជាយាមខន្តីបញ្ញាអប់រំ ឈ្នះអស់ទុកធំជួបជុំគុណកប។ លទ្ធផលការងារជាតម្លៃមនុស្ស ធ្វើការដូចព្យុះជំរុះអភ័ព្វ ជំនះឧបសគ្គប្រចាក់កំណប់ គុណធម៌ជាទ្របជាប់តាមជីវិត។ មនុស្សដែករឹងប៉ឹងតែមិនរឹងរូស ព្យាយាមជំរុះមានះក្នុងចិត្ត ទន់កាយវាចាមេត្តាមានពិត តែរឹងប្រព្រឹត្តសុចរិតដូចដែក។